រៀបចំស៊ីហ្គេមនេះគឺត្រូវបានគេរិះគន់ប្រទេសវៀតណាមក៏រិះគន់ប្រទេសឡាវក៏រិះគន់ប្រជាជនថៃខ្លួនឯងហ្នឹងក៏រិះគន់ទូទាំងប្រទេសការរិះគន់នេះហើយវាស្របពេលដែលប្រទេសនីមួយនីមួយបានដឹកនាំគណៈប្រតិភូនិងកីឡាករហើយអ្នកសារព័ត៌មានជាតិនិងអន្តរជាតិគេចុះមកដើម្បីផ្តិតប៉ុន្តែគេព្យាយាមដុតកម្ពុជាព្យាយាមដាក់អន្ទាក់បាទព្យាយាមដាក់អន្ទាក់កម្ពុជារបស់យើងដើម្បីឲ្យយើងមានការតដើម្បីគេចេតនាគេថាយើងចង់បំផ្លាញគេហៅថាអីដើម្បីឲ្យអន្តរជាតិគេឃើញណាឃើញទេកម្ពុជាប្រទេសគេកំពុងរៀបស៊ីហ្គេមហើយយើងទៅបាញ់បហាគេនេះជាការចេតនារបស់គេជាការរៀបចំល្ខោនដើម្បីឲ្យកម្ពុជារបស់យើងចូលអន្ទាក់តែប្រមុខរាជរដ្ឋាភិបាលរបស់យើង ជាមេតបដែលឆ្អិនឆ្អៅការទ្រាំរបស់កម្ពុជា ការស្ងៀមរបស់កម្ពុជាបាទគឺយើងប្រុងជើងការ24ម៉ោងលើ24ម៉ោងប៉ុន្តែអ្វីសំខាន់បំផុតគឺចង់ឲ្យបងប្អូនជួយ share វីដេអូនេះដើម្បីឲ្យកាសែតអន្តរជាតិឲ្យបានដឹងថានេះជាការរំលោភបំពានបទឈប់បាញ់ម៉ោងនេះកម្ពុជារបស់យើងតែងតែរក្សានៅគោលចំហគោរពនៅបទឈប់បាញ់ បាទហើយសូមឲ្យបងប្អូនសារព័ត៌មានរបស់យើងសូមឲ្យបង្កើត content មេត្តាមានការប្រុងប្រយ័ត្នបងប្អូនណាសូមមេត្តាឲ្យមានការប្រុងប្រយ័ត្នប្រុងប្រយ័ត្នយើងកុំប្រើពាក្យសម្ដីណាមួយដើម្បីឲ្យគេយកយើងទៅលាបពណ៌បន្ថែមបាទសូមបងប្អូន comment ជាភាសាអង់គ្លេសសូមបងប្អូនជួយ comment បើបងប្អូននៅប្រទេសជប៉ុនបងប្អូន comment ជាភាសាជប៉ុនបើបងប្អូនភាសាអង់គ្លេសដែលខ្ញុំជាប់ live បងប្អូន comment សូមឲ្យកសែតធំធំអន្តរជាតិណា CNN Reuters BBC Channel Asia ឲ្យបានឃើញថានេះជាការរំលោភបំពានបទឈប់បាញ់ដើម្បីឲ្យលោកដូណាល់ត្រាំឲ្យបានឃើញឲ្យលោកប្រធានអាស៊ានប្រទេសម៉ាឡេស៊ីឲ្យបានឃើញថានេះគឺជាអំពើឈ្លានពានដ៏ឃោរឃៅបាទមកលើពលរដ្ឋកម្ពុជារបស់យើងមកលើប្រទេសរបស់យើងបាទលើកនេះគឺគេបើកសមរភូមិគ្រប់កន្លែងតែម្ដងបងប្អូនបាទខ្ញុំកន្លែងនេះខ្ញុំសូមធ្វើការកត់សម្គាល់ឲ្យបងប្អូនបានបាទកន្លែងនេះខ្ញុំសូមធ្វើការកត់សម្គាល់តិចបងប្អូនជនរួមជាតិបងប្អូនត្រូវដឹងថាប្រទេសថៃដែលខ្ញុំវិភាគ SBT ធ្វើការវិភាគនេះណាប្រទេសថៃនៅវេលាថ្ងៃស្អែកគឺគេនឹងបើកព្រឹត្តិការណ៍ SEA Games អញ្ចឹងការ SEA Games របស់គេការរៀបចំនេះគឺប្រទេសរបស់គេគេរិះគន់ថារៀបចំ SEA Games នេះវាអន់ជាងកម្ពុជាបាទអ្នកកសែតសួរអនុទិនថាម៉េចណែរៀបចំអន់ជាងកម្ពុជាកម្ពុជារបស់យើងប្រទេសយើងតូចតែយើងមានបេះដូងទូលាយប្រទេសយើងចំណាយលុយ100លានដុល្លារជាងការសន្សំរបស់រាជរដ្ឋាភិបាលរបស់យើងតាំងពីអាណត្តិសម្ដេចតេជោគឺរៀបចំឲ្យមិនយកកម្រៃមិនយកកម្រៃពីបាទកីឡាករកីឡាករកីឡាករនេះពីបណ្ដាប្រទេសទេឲ្យស្នាក់នៅ free តែម្ដងការហូបចុក free ទាំងអស់ប៉ុន្តែនៅពេលដែលគេរៀបចំស៊ីហ្គេមនៅប្រទេសគេផ្ទុះការរិះគន់ទាំងលើជាតិបាទសូម្បីតែដាក់ទង់ជាតិវៀតណាមដាក់ការប្រកួតកីឡាករដាក់ទង់ជាតិឡាវមកវៀតណាមវៀតណាមមកឡាវធ្វើឲ្យអ្នកលេងបណ្ដាញសង្គមនៅប្រទេសឡាវគឺសហព័ន្ធកីឡាបដាល់នៅប្រទេសឡាវប្រទេសវៀតណាមគេរិះគន់សម្បើមណាស់ការស៊ីហ្គេមនេះហើយការរិះគន់ផ្ទុះសន្ធោសន្ធៅមែនទែនហើយគឺគេដាក់គ្នាព្រោះគេពួកមហាជនប្រជាជនថៃខ្លះសរសើរកម្ពុជារៀបចំស៊ីហ្គេមល្អណានៅពេលនោះហើយយើងដឹងថានៅវេលាថ្ងៃស្អែកនេះអនុទិនគេប្រកាសថានឹងបើកស៊ីហ្គេមការបើកស៊ីហ្គេមនេះបងប្អូនត្រូវយល់ថាចេះលក្ខណៈពិសេសការបើកស៊ីហ្គេមគឺវាមានកីឡាករមកពីបណ្ដាប្រទេសកីឡាករមកពីតំបន់អាស៊ានហើយមកពីអឺរ៉ុបហើយអ្នកកសែតគឺមកតាមគណៈប្រតិភូទាំងអស់នឹងហើយដែលគេធ្វើការបាញ់ប្រហារមកលើយើងនេះនេះជាការវិភាគរបស់ SBT ទេសូមឲ្យបងប្អូនជាទស្សនៈរបស់ខ្ញុំ SBT ដែលខ្ញុំវិភាគថាគេមានចេតនាមួយដើម្បីឲ្យអន្តរជាតិមើលឃើញបាទមើលឃើញបាទមើលឃើញថាចោតមកលើកម្ពុជា ទម្លាក់កំហុសគេរៀបចំល្ខោនហ្មងល្ខោនចនមីនល្ខោនគ្រប់ទាំងអស់បាទល្ខោនទាំងអស់ដើម្បីទម្លាក់កំហុសមកលើកម្ពុជាគេហៅថាស្វាស៊ីបាយលៀបមាត់ប្រពេអញ្ចឹងគេរៀបចំអន្ទាក់យើងរៀបចំអន្ទាក់យើងដើម្បីឲ្យអន្តរជាតិគេឃើញបាទនៅពេលដែលអន្តរជាតិគេឃើញនឹងហើយឥឡូវនេះកម្ពុជាយើងអត់មានការតអីទេបាទឥឡូវយើងឃើញបងប្អូនមើលរថយន្តបន្ថែមទៀតរថពេទ្យមកទៀតបងប្អូនឃើញទេបាទបាទនេះរថយន្តមកទៀតបងប្អូនណាសូមបងប្អូនជួយ share ផងបាទខ្ញុំឃើញរថយន្តពីរគ្រឿងហើយបងប្អូនណាបាទហើយជាប្លង់ត្រូវហើយបងប្អូនណាមានរបួសមានអីហើយបានមានឡានពេទ្យបាទបងប្អូនឥឡូវបងប្អូនស្ដាប់ខ្ញុំបាទសានមន្ទឿនពភាបន្តទៀតបាទបងប្អូនស្ដាប់បងប្អូនស្ដាប់សានមន្ទឿនខ្ញុំអង្គុយនៅវងមូលបងប្អូនស្ដាប់សានមន្ទឿនពភាបន្តទៀតបងប្អូនត្រូវគិតថានៅវេលាថ្ងៃស្អែកអានេះជាទស្សនៈរបស់ខ្ញុំឯណាជាទស្សនៈដែលខ្ញុំធ្លាប់ធ្វើនៅកាសែតជើងចាស់ខ្ញុំធ្វើការវិភាគថ្ងៃស្អែកជាថ្ងៃមួយដែលប្រទេសថៃបើកស៊ីហ្គេមបាទបើកស៊ីហ្គេមជាផ្លូវការនៅពេលបើកស៊ីហ្គេមជាផ្លូវការហ្នឹងដូចខ្ញុំនិយាយចឹងនៅប្រទេសថៃខ្លួនឯងអ្នកសារព័ត៌មានថៃ The Nation បាងកកប៉ុស្តិ៍អេអាមរិនណាខៅសតមានការរិះគន់សម្បើមណាស់អំពីស៊ីហ្គេមថាម៉េចបានរៀបចំអន់ជាងកម្ពុជាចឹងបាទហើយមានគេហៅថាក្រសួងទេសចររបស់ថៃគេថាគេចោទគេលាបពណ៌កម្ពុជាថាអង្កាលពីស៊ីហ្គេមនៅប្រទេសកម្ពុជាគឺដោយសារតែមានចិនជាអ្នករៀបចំណែគេបង្វែរសភាពការអញ្ចឹងបាទអញ្ចឹងហើយបានឃើញប្រទេសអ្នកមានរបស់គេបងប្អូនឃើញហើយប្រទេសអ្នកមានរបស់គេការបន្ទប់ទឹកស៊ីហ្គេមហើយផ្ទុះការរិះគន់ប្រជាជនខ្លួនឯងអ្នកកសែតខ្លួនឯងក៏មានការរិះគន់ដែរអញ្ចឹងនៅវេលាថ្ងៃស្អែកដូចខ្ញុំវិភាគអញ្ចឹងដូចខ្ញុំវិភាគអញ្ចឹងអញ្ចឹងនៅពេលដែលបងប្អូនដឹងហើយនៅការកាលណាមានព្រឹត្តិការណ៍ស៊ីហ្គេមកាលណាមានព្រឹត្តិការណ៍ស៊ីហ្គេមធំធំអញ្ចឹងណាអ្នកសារព័ត៌មានជុំវិញពិភពលោកគេនឹងមកធម្មតាឧទាហរណ៍ថាយើងនាំគណៈប្រតិភូនាំកីឡាករយើងមកប្រកួតនៅស៊ីហ្គេមនៅថៃអញ្ចឹងវាមានអ្នកសារព័ត៌មានហើយវាមានអ្នកសារព័ត៌មានជាតិទាំងអន្តរជាតិហើយគណៈប្រតិភូគេមកច្រើនមែនទែនដើម្បីស្នាក់នៅប្រទេសថៃអញ្ចឹងគេលេងល្ខោនមួយម៉ោងនេះគឺគេលេងល្ខោនគេលេងល្ខោនមានថាល្ខោនរបស់គេហ្នឹងគេលេងល្ខោនមួយហ្មងលេងល្ខោនហ្នឹងដើម្បីបង្វែរការចាប់អារម្មណ៍ជួនកាលគេអាចមានន័យថាគេធ្វើការបាញ់ឲ្យយើងតហ្មងដូចថាគេឲ្យយើងតហ្មងធ្វើមិនក៏ដោយចាក់ចកេះចាក់រុកយើងមិនក៏ដោយឲ្យយើងតនៅពេលដែលយើងតហ្នឹងគេអាចបិទស៊ីហ្គេមមានន័យថាគេអាចបិទស៊ីហ្គេមគេអាចថាស៊ីហ្គេមហ្នឹងគេប្រព្រឹត្តទៅវាមិនល្អដោយសារតែគេចោតណាគេចោតតម្លាក់កំហុសមកលើកម្ពុជាហើយគេយកស៊ីហ្គេមហ្នឹងទៀតគេយកស៊ីហ្គេមហ្នឹងគេថាមកពីយើងហ្នឹងឆ្លៀនពៀនគេហ្នឹងអាបានយើងហ្នឹងបានគេហ្នឹងប្រពស៊ីហ្គេមមិនកើតជាយុទ្ធសាស្ត្ររបស់ប៉ុន្តែប្រមុខថ្នាក់ដឹកនាំរបស់យើងគាត់ឆ្អែតឆ្អន់នៃយុទ្ធសាស្ត្រសង្គ្រាមគាត់ដឹងណាស់ចឹងហើយពេលនេះម៉ោងនេះយើងឃើញថាកម្ពុជារបស់យើងមានការប្រុងជើងការត្រៀមនៅក្នុងត្រង់សេទាំងអស់បាទមិនតន់តបតទេយើងរងចាំបត់បញ្ជាពីព្រោះអ្នកកសែតក៏ដោយបើយើងប្រើសម្ដីអសរោះក៏ចូលអង្គប់គេដែរបាទចូលអង្គប់គេដែរប៉ុន្តែអ្វីដែលសារព័ត៌មានរបស់ SBT អង្គភាពសារស្នេហាជាតិហ្នឹងគឺខ្ញុំចាប់យកជនភាសឹកកាលណាខ្ញុំផ្សាយជនភាសឹកដើម្បីឲ្យអន្តរជាតិឲ្យដូណាល់ត្រាំបានឃើញឲ្យពិភពលោកបានឃើញណាស់ណែការថៃគ្លៀនពៀនផ្លោងមកនេះគឺមានពលរដ្ឋរងរបួសណាមិញឃើញឡានពេទ្យពីរហ៎ឃើញបងប្អូនជនភាសឹកនេះហើយតែអន្តរជាតិគេមើលឃើញបាទអញ្ចឹងបងប្អូនឃើញប្រជាពលរដ្ឋនៅមកទៀតទេបាទតើបងប្អូនគិតឃើញយល់ឃើញnhưខ្ញុំអត់នេះជាទស្សនៈចាងវាង SBT ជាអ្នកវិភាគបាទវិភាគឯកជននេះប្រចាំអង្គភាពខ្លួនឯងពីព្រោះល្បិចច្រើនណាស់នេះបងប្អូនលឺស្នូបងប្អូនមានលឺស្នូហ៎បងប្អូនឃើញនៅលឺស្នូហ៎? បាទអរគុណប្រិមិត្តមកអរគុណប្រិមិត្តជាទីមេត្រីឥឡូវខ្ញុំសួរបងប្អូនបើសិនជាបងប្អូនចង់ឲ្យខ្ញុំនៅ live បន្តិចទៀតខ្ញុំ live តែខ្ញុំនឹងអាចទៅជំរុំជនភេសឹកទៀតអញ្ចឹងបើសិនជាមិនឲ្យខ្ញុំ live ទេខ្ញុំនឹងសូមបិទការ live ដើម្បីខ្ញុំចុះយកព័ត៌មានទៀតព្រោះខ្ញុំធ្វើអីដើម្បីសូមយោបល់ពីបងប្អូនយើងបាទពីព្រោះសានបន្ទឿន SBT ធ្វើអ្វីក៏ដោយតម្រូវចិត្តបងប្អូនយើងឲ្យបងប្អូនយល់ចិត្តថា SBT ធ្វើអ្វីមួយដើម្បីជូនព័ត៌មានទៅបងប្អូនបាទជូនព័ត៌មានទៅមហាជនបាទនេះបងប្អូនឃើញចាប់មើលគាត់ចាប់គាត់ណាទេបាទអញ្ចឹងបងប្អូនមានទូរស័ព្ទបងមិញណាព្រោះព័ត៌មាននេះខ្ញុំដឹងបងប្អូនយើងចុះយកព័ត៌មានដើម្បីឲ្យបងប្អូនបានដឹងអំពីស្ថានភាពហើយទីតាំងដែលខ្ញុំកំពុងធ្វើការផ្សាយផ្ទាល់នេះគឺចេញពីរង្វង់មូលរង្វង់មូលកុកមូនហើយស្រុកប្រទេស7អញ្ចឹងដែលខ្ញុំសំណូមពរនេះខ្ញុំចង់ឲ្យបងប្អូនយុវជនយើងដែលនៅរាជធានីភ្នំពេញនៅក្នុងខេត្តបន្ទាយមានជ័យដែលមិនមានការបិទទ្វារបងប្អូនអាចចំអិនជាម្ហូបអាហារទិញបាយទិញអីដើម្បីចែកជូនបងប្អូនជនភៀសសឹកតាមជំរំដូចជាមានទឹកសុទ្ធដែលគាត់ត្រូវការរត់អត់បានយកអង្គទេអត់បានយកអីទេគឺពេលនេះគឺពិបាកមែនទែនហើយណាបាទចឹងហើយសូមឲ្យបងប្អូនអាហារសម្រន់ដូចខ្ញុំសរសេរខឹបសិនហ្នឹងសូមឲ្យបងប្អូនអាហារសម្រន់ពេលដែលយើងជួយនៅក្នុងម៉ោងដែលអត់នេះណាគឺយើងបានប៉ុនណាបងប្អូនមនុស្សរត់ប្រផាត់ប្រភីងណាងើបតាំងពីព្រឹកយើងឃើញមានកុមារមានចាស់ជរាមានអីអត់បានតន់បាយបានតន់ទឹកទេហើយអ្នកខ្លះអត់តន់បានយកអង្គមកទេរត់ទៅម៉េចមកព្រះអាយុសិនចឹងហើយសូមឲ្យយុវជនយុវនារីម៉ោងនេះយើងកុំឆ្លោះគ្នាក្នុងបណ្ដាញសង្គមយើងកុំឆ្លោះគ្នាយើងគួរតែម៉ោងនេះយើងត្រូវតែជួយគ្នានៅពេលដែលយើងបានឲ្យទឹកសុទ្ធមួយដបឬពីរដបនំប៉័ងមួយទៅដល់បងប្អូនជនរួមជាតិរបស់យើងគេថាស្គាល់មិត្តក្នុងគ្រាក្រស្គាល់មិត្តដ៏ល្អនៅក្នុងគ្រាមានអាសន្នទុកលំបាកអញ្ចឹងបាទណានៅពេលដែលបងប្អូនយើងមានស៊ីមានចុកហើយយើងជូនគាត់ក៏អត់មានបានបត់ដូចច្រើនដែរពេលដែលគាត់រត់ប្រផាត់ប្រភីងនេះហើយអញ្ចឹងបានខ្ញុំសំណូមពរឲ្យយុវជនយើងមកបើខ្ញុំនៅនឹងដែរទេមកកុំខ្លាចបាទកុំខ្លាចបងប្អូនកុំខ្លាចសុំទោសខ្ញុំអត់បានដាក់ភួរខ្ញុំអត់បានយកពេលបងប្អូនខ្ញុំមានពេលទិញទេសូមអធិស្ឋានបងប្អូនណានេះបងប្អូនឃើញមួយឆ្កែមែនទេថតគាត់មកហើយហើយសុំទោសបងប្អូនផងណាតោះចុះទៅក្រោមវិញសុំទោសបងប្អូនផងដោយសារខ្ញុំអត់មានពេលបើកាលណាអាឡ័យតែឲ្យខ្ញុំបងប្អូនមិនចូលរួមគ្នាឲ្យខ្ញុំធ្វើការងារតែឯងខ្ញុំអត់មានពេលយកព័ត៌មានទេបងប្អូនណាសូមឲ្យបងប្អូនមេត្តាយោគយល់គឺយើងសូមបើអញ្ចឹងខ្ញុំអត់មានពេលយកព័ត៌មានទេបងប្អូនណានេះខ្ញុំនៅជាមួយលោកស្រេងតារាខ្ញុំនៅជាមួយលោកស្រេងតារា3នាក់ លោកសម្បត្តិបាទជាមួយលោកសម្បត្តិមួយស្រេងតារានេះហើយអញ្ចឹងខ្ញុំបងប្អូនត្រូវអាណិតខ្ញុំណាបើឡើយតែបងប្អូនឲ្យផ្ញើលុយឲ្យខ្ញុំជួយទិញខ្ញុំមានពេលណាយកព័ត៌មានបងប្អូនមើលបាទអញ្ចឹងប៉ុន្តែខ្ញុំសំណូមពរឲ្យយុវជនយើងដែលគាត់តនេដែលគាត់តនេមកជួយមកបាទដែលតនេមកជួយមកបងប្អូននេះបងប្អូនតនេមកជួយសិនមក ម៉ោងមហាគ្រួសារខ្មែរត្រូវតាម បាទ អាហារទទួលបន្ថយដល់ប្រជាពលរដ្ឋយើង ម៉ោងនេះសំខាន់បងប្អូនណាបងប្អូនណាបានបុណ្យច្រើនណាស់ណាពេលដែលបងប្អូនណាឃើញមើលព័ត៌មានសាមធឿនជនវាសឹកច្រើនណាស់បងប្អូនអត់បាយអត់ទឹកហើយបងប្អូនបានបុណ្យច្រើនណាស់មកបើកឡានពីពេញមកហើយបងប្អូនទិញទឹកសុទ្ធទិញអីមកកុំខ្លាចជើញមកយើងចូលរួមគ្នាហើយខ្ញុំអ្នកផ្ដល់ព័ត៌មានទៅ ហើយកុំឲ្យខ្ញុំធ្វើនេះធ្វើនោះច្រើនវានេះវាអត់មានពេលយកព័ត៌មានណាជនភៀសសឹកយើងមានច្រើនណាស់បងប្អូនមានសំរោងចុងកាលមានព្រំបទល់ស្រុកថ្មពួកសំរោងចុងកាលនៅសៀមរាបនេះក៏សម្បូរដែរនៅនេះនៅស្រុកកូលែនពោ5ដើមពោ5000ដើមក៏សម្បូរដែរទេខាងណាចេះហៅឡូយសួរហៅឡូបាទបាទអូរត់ទេនេះបងពងនេះពងប្រជាជនរត់ដល់អូនអើយពងឡាយពងឡាយពងរត់មែនទេរត់ពងនេះពងនៅវងមួកូតមកនោះហ្មងមិញឡានហ្នឹងហើយឡានពេទ្យឥឡូវឡានពេទ្យបានដឹកចេញ2នឹងប្រជាពលរដ្ឋអីនេះចេញទៅបាន2ឡានពេទ្យ2ដឹកចេញហ្នឹងហើយឃើញឡានពេទ្យចេញមក2ឡានដែរអត់អីទេបងរត់ដើម្បីព័ត៌មានធ្វើម៉េចអូនរត់ព្រោះយើងធ្វើម៉េចព័ត៌មានចឹងហើយអូនអរគុណណាអូនរត់ណា OK អូន OK បាទបាទ OK OK។